មីញ៉ាំយកហើយជាមួយនឹងមីការ៉េមីការ៉េកូនពីរនេះចាំកាន់តែខ្លួនឯងបានប្រហែលទឹកគេជាដំបូងគឺយើងដាំទឹកសិនទៅហើយអ្នកគ្នាមើលទៅចង្កាត់បាយខ្ញុំគឺរៀងរកដាក់តិចអីសារតែយើងជាសិស្សទៅឡើងមកពីខេត្តហើយទៅឡើងមកឡើងមកយូរអ្នកគ្នាហើយទៅយើងតមកយើងដាក់មីចូលហើយមីហ្នឹងគឺឆ្ងាញ់អ្នកគ្នាអ្នកគ្នាអាចរកទិញបានអ្នកគ្នាមួយទៀតដោយសារតែអ្នកគ្នាអាចរកទិញបាននៅតាមផ្សារឬក៏ម៉ាត់អីជាដើមសារតែម៉ាត់គឺស្រួលលក់គឺមិនសូវជាញ៉ាំមីមែនដោយសារតែយើងញ៉ាំបាយញ៉ាំអីខ្លះប៉ុន្តែនេះគឺគាត់ថានៅឃើញចង់មីយូរយូរម្ដងអ្នកគ្នាកុំតាមចិត្តចង់ញ៉ាំរាល់ថ្ងៃអត់លុយញ៉ាំអីរាល់ថ្ងៃកុំអ្នកគ្នាអត់ល្អទៅសុខភាពទេហើយនេះខ្ញុំញ៉ាំបានតមកដាក់ចប់ថែមតែមែនមីនេះណានេះគឺ ហើយខ្ញុំក៏ recommend អ្នកនរគ្នាដែរកុំសូវញ៉ាំមីច្រើនពេកដោយសារតែយើងមកពីខេត្តអញ្ចឹងអញគ្រោះថ្នាក់ហើយធ្វើឲ្យសុខភាពយើងខូចដល់តិចដល់តិចហើយរៀនចំគឺតិចតិចហ្មង ហើយនិយាយលេហើយបន្ទាប់មកយើងក៏ចាប់ដើមធ្វើគ្រឿងដាក់គ្រឿងល្អីអញ្ចឹងណាហើយអ្នកនរគ្នាកុំភ្លេចជួយចុច subscribe ហើយនឹងឲ្យមេដៃម្នាក់មួយផងដែលជាការលើកទឹកចិត្តខ្ញុំហើយនឹងតាមដើម្បីទទួលបាននូវវីដេអូប្លែកៗឈួតឈួតម្ដងទៀតហ្នឹងហើយជួយ subscribe ម្នាក់មួយផងហើយ follow ឬចុច subscribe ម្នាក់មួយផង ហើយដើម្បីឲ្យមានកាន់តែឆ្ងាញ់ទៀតគឺយើងគោះពងទាអូច្រឡំអ្នកនរគ្នាបងមាន់ពងទាមាន់ឯង អឺគោះពងទាចៀនមកហើយដាក់ពីលើតាមដាក់ជាមួយនឹងល្ងហើយនឹងស្រាយមកអង្គុយមើលទឹកទន្លេផ្លែតអ្នកនរគ្នាឃើញខ្ញុំស្គាល់តែខ្ញុំបដ ாய் មកមកញ៉ាំមួយខ្ញុំអូយតំណងថាចាំឲ្យអ្នកនរគ្នាមើលខ្ញុំញ៉ាំហ្មងចាពងឆ្ងាញ់តែមកទួកាមេរ៉ាអីណាសាមលើអីមើលតែមាត់ខ្ញុំញ៉ាំញ៉ាំញាក់អ្នកនរគ្នានឹងបានហើយស៊ូមស្រួលឃើញខ្ញុំញ៉ាំហើយមិនស្រួលងើបតាំងពាក់កណ្ដាលយប់ហ្នឹងឯងតែញ៉ាំអ្នកអស់ឃើញវីដេអូហ្នឹងកាត់យកកុំជេរខ្ញុំខ្ញុំមិនដឹងអីទេអឺ សម្រាប់អស់ពេលថ្ងៃអត់អីទេស្រួលរញ៉ាំរទិញគ្រប់កន្លែងតែអស់ពេលយប់អាណិតតែតែអ្នកខ្លះគាត់មានស្តុកទុកហ្នឹងអ្នកគ្នាចាឥឡូវគិតថាឆ្ងាញ់មែនតើជាប្រដៅហើយវីដេអូរបស់យើងក៏បានមកដល់ទីបញ្ចប់ប៉ុណ្ណឹងដែរអរគុណអ្នកគ្នាដែលបានមើលវីដេអូដល់ចប់ឈប់ជាចុងក្រោយខ្ញុំសូមផ្ដាំទៅកាន់តាមអ្នកខ្ញុំបើឃើញវីដេអូនេះខ្ញុំគិតថាកូនញ៉ាំនេះកូនញ៉ាំនេះម្ដងហ្នឹងឯងកូនសន្យាកូនឈប់ញ៉ាំទៀតហើយហើយកូនអ្នកលុយចាយវិញញ៉ាំលុយកូនចាយផងណា I love you, mom, dad.